ប្រិមត្តទូតនិជនគឺជាករណីគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឲ្យមានការកកស្ទះបាទចរាចរណ៍នៅតាមបណ្ដោយផ្លូវ1986កែងជាមួយនឹង1007បាទ1007តែម្ដងបាទអាលបយោញាក់អញមួយបាទប្រិមត្តទូតនិជនគឺរយនេះគឺម៉ាក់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 នេះតាកម៉ាជាមួយនឹងកុងតឺន័របាទអត់អ៊ីនធឺណិតទៀតបាទតាកម៉ាបាទជាមួយនឹងអ៊ីនធឺណិតបាទដែលនេះគឺជារថយន្តគឺភ្នំពេញបាទ 2AT94 និង23បាទរួមជាមួយនឹងរថយន្តកុងតឺន័រនេះគឺ 4A000005 បាទផ្លាកលេខនៅខាងក្រោយហើយផ្លាកលេខខាងមុខនោះគឺផ្សេងបាទហើយឥឡូវនេះគឺភៀគីទាំងសងខាងកំពុងធ្វើការចរចាការសម្រោះសម្រួលបន្ថែមបន្តទៀតបាទតាមការវាតម្លៃមើលបងគិតទៅប្រហែលជាប្រមាណនឹងការខូចខាតនៅរថយន្តមកបងមើលទៅខ្ញុំអត់ទាន់ហ៊ានថាដែរអត់ទាន់ហ៊ានថាបងណាបាទវាប្រហែលជាមុនបងខ្ញុំថាគិតថាតិចទេបាទពេលហ្នឹងគឺមិនទាន់អាចវាយតម្លៃបានទេបងតែចង់តែបងចង់ទៀមទៀមនេះប្រមាណដែរគាត់ឬមួយក៏ចង់ឲ្យគាត់ជួសជុលឡើងវិញឬមួយក៏យ៉ាងម៉េចបើតាមអីដែរបងថាគាត់ឲ្យគាត់ជួសជុលទៅជួសជុលឡើងវិញដែរបងណាខូចប្រមាណធ្វើប៉ុណ្ណឹងបងខ្ញុំមុនប្រមាណនេះបាទការប៉ះសងហើយបាទតែប៉ះពួកម៉ាក់គេជួសសងហើយអូបាទបាទបងបាទចាខ្ញុំគិតថា5លានម្ចាស់ខ្ញុំទៅតែប៉ុណ្ណឹងឯងបាទប្រិមត្តទូតនិជនបាទឥឡូវនេះគឺភាគីទាំងសងខាងកំពុងតែធ្វើការចរចាតែយ៉ាងណាការចរចាដូចជាមិនទាន់មានផ្លែផ្កាទេបាទសម្រាប់ការនិយាយគ្នាហើយធ្វើឲ្យមានការស្ទះដែរតែគណៈពេលនេះគឺផ្លូវរៀងស្រឡះទៅហើយបាទអញ្ចឹងការកកស្ទះដូចជាមិនសូវមានទេបាទអធិស្ឋានទៅកាន់ប្រិមត្តផងបាទសម្រាប់ការបើកបរសូមឲ្យមានការយោគយល់ផងបាទនេះគឺផ្លូវ1000បាទ7កែងជាមួយនឹងផ្លូវ1986បាទជារថយន្តប្រភេទកុងតឺន័របាទដឹកសដោងប្រភេទ40 feet បាទនេះគឺបានប៉ះជាមួយនឹងរថយន្តបាទបណ្ដាលឲ្យមានការខូចខាតនៃរថយន្តតែសំណាងដែរណាមិនបង្កតែមានអ្នករបួសទេបាទហើយនេះគឺជារថយន្តណាបាទប្រិមត្តទៅបាទឃើញគឺប្រសិទ្ធអនុបាទ 3A បាទ2444បាទប្រសិទ្ធអនុ 3A 24និង44បាទសម្រាប់ការប៉ះពាល់ឬជាការប៉ះពៀនៃការខូចខាតនៃរថយន្តទាំងពីរនេះផងដែរបាទហើយសភាពបាទរបស់ភីគីទាំងសងខាងនេះគឺដូចអត់ទាន់មានការចូលរួមដោះស្រាយយ៉ាងណាទេបាទសម្រាប់ការខូចខាតឥឡូវជួបជាមួយនឹងម្ចាស់រថយន្តកុងតឺន័របាទក្រោយពីយើងជួបជាមួយនឹងម្ចាស់រថយន្តអត់បាត់ទៅបាយគាត់នេះគួរឡើយគាត់ថាខ្ញុំជួបគាត់ពីកន្លែងមកចប់ទៅអញ្ចឹងអត់ទូជួបគាត់ទៅណាខ្ញុំស្រឡាញ់អត់មានទៅគុំគាត់ណាទៅគាត់ឡានគាត់តែយ៉ាយទៅគាត់ខ្ញុំខ្លួនឯងមកអាយ៉ាអាយ៉ាថាគាត់ក៏អាយ៉ាបត់ទៅវិញទៅពេលហ្នឹងអាយ៉ាថាគាត់បានបន្តតាមខ្ញុំមិនដឹងថាទេតែពេលគាត់ចង់នេះខ្ញុំនេះធ្វើសើចក៏ប្រឡាក់ទៅនេះខ្ញុំចូលបានម៉ូតូ2ទៀតប្រឡោះបានគាត់នៅខ្ញុំមកបានមកទៅបើទៅដល់ទៅកាញ់នេះគាត់បាទធូរខ្លាំងគាត់នៅនេះអត់មានត្រូវតាក់ឡានគាត់បន្តិចសោះអញ្ចឹងឥឡូវយ៉ាងម៉េចដែរបងបើភីគីគាត់ក៏ថាគាត់ត្រូវភីគីបងបងបញ្ជាក់ថាបងមិនបានបាត់ទេហេបើអត់ប៉ះវាមិនបានទៅជាជាប់គ្នាអញ្ចឹងបងបើមិនជាអត់ប៉ះឬមួយក៏មិនទេបងគាត់ថាខ្ញុំគាត់ពីនេះទៅហើយអូមិនវេលានឹងគាត់ទុកម្នាក់ខ្ញុំមិនដឹងបងព្យាយាមបងបត់មែនបងបឡានបងបត់ឬមួយក៏មិនទេប្រងបត់មែនតែអត់មានឡានខ្ញុំអត់ទាន់បានកាច់ដល់ឡានខ្លួនឡានខ្ញុំអត់ទាន់អូបាទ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 បងបាទតែខ្ញុំកាច់បងកាច់លេខ7ធ្វើបត់ឲ្យខ្ញុំកាច់មានឡានខ្ញុំទាន់មានកាច់ផុតហើយមានផុតវាខ្លាំងខ្លោអត់ទៅបាទប្រិមត្តទូតនិជនគឺសភាពនៅនេះគឺដូចជាវាកវាត់មកខឡងរជននេះហើយបាទបើតាមការមើលណាបាទអរគុណទូតនិជនបាទសម្រាប់ការទស្សនានៃការផ្សាយបន្តផ្ទាល់របស់ Post New TV វត្តមានរបស់ខ្ញុំបាទវណ្ណៈសូមអរគុណហើយសូមជម្រាបលាប៉ុណ្ណឹងហើយជួបគ្នានៅព័ត៌មានបន្តទៀតរាល់ការបើកបរណាយើងឃើញពីករណី3ករណីមកហើយដែលយើងមានការប៉ះពាល់រជននិងរជនតែយើងមិនទាន់ដឹងយ៉ាងណាទេបាទអរគុណច្រើនប្រិមត្តយើងនឹងធ្វើការផ្សាយជូនទៅកម្មប្រិមត្តបន្តបន្ថែម
ទៅលើ website និងគេហៅថា Pop Media របស់យើងវិញបន្តទៀតបាទវត្តមានរបស់ខ្ញុំបាទអរគុណសូមជម្រាបលា